និងវិស្វកម្មនៃវិទ្យាល័យហ៊ុនសែនវត្តស្វាយខេត្តសៀមរាបទទួលជោគជ័យផ្នែកស្រាវជ្រាវក្រុមយុវសិស្សថ្នាក់ទី10ផ្នែករូបវិទ្យានៃវិទ្យាល័យហ៊ុនសែនវត្តស្វាយមួយក្រុមដែលមានរហស្សនាមថាក្រុមវិទ្យាសាស្ត្រនិងវិស្វកម្មចំនួន12រូបកំពុងដំណើរការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រអេឡិចត្រូនិកបែបបុរាណប្រពៃណីខ្មែរដោយយកត្រឡោកដូង បន្ទះឈើបំពង់ឫស្សីសម្រាប់ធ្វើវាជាដើមឧបករណ៍ដែលក្រុមយុវសិស្សទាំងនោះកំពុងស្រាវជ្រាវរួមមានវិទ្យុម៉ាស៊ីនដើរដោយចំហាយទឹកតេឡេទូរទស្សន៍សម្រាប់មើលផ្កាយមីក្រូចាំមីក្រូទស្សន៍ពង្រីកប៉ាន់តែអគ្គិសនីកណ្ដឹងអគ្គិសនីឧបករណ៍បំពង់សំឡេងនិងទូរស័ព្ទតាក់ទងគ្នាដោយប្រើខ្សែបណ្ដាញព្រមទាំងឧបករណ៍ជាច្រើនទៀតផងដែរ លោកសហុកលីប្រធានក្រុមសិក្សាស្រាវជ្រាវបានរៀបរាប់ថាក្រុមមួយនេះប្រសូតឡើងជាក្រុមនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2014កាលពីមុនក្រុមរបស់ខ្លួនមានគ្នា20មួយនាក់បច្ចុប្បន្ននៅសល់តែ12នាក់ទេដោយសារអ្នកទាំងនោះខ្វះការតស៊ូព្យាយាមបានជាឈប់នោះលោកហុកលីចាលោកហុកលីនោះក៏បានបន្តថាការខិតខំប្រឹងប្រែងក្នុងការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រអេឡិចត្រូនិកកន្លងមក ក្រុមការងាររបស់ខ្លួនតែងតែទទួលបានលទ្ធផលល្អជាបន្តបន្តក៏ប៉ុន្តែកន្លងមកជួបការលំបាកខ្លះដែរដោយសារកត្តាខ្វះសម្ភារៈមួយចំនួនសម្រាប់ធ្វើការពិសោធន៍លោកផិនសវណ្ណរិទ្ធនាយកសាលាវិទ្យាល័យហ៊ុនសែនវត្តស្វាយក៏បានដឹងថាដើមឡើយយុវសិស្សមួយក្រុមនេះដឹកនាំដោយឈ្មោះសហុកលី បានសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រនៅក្រៅសាលាដោយមើលឃើញការលំបាករបស់ក្មេងៗគាត់បានរៀបចំបន្ទប់ពិសោធន៍មួយនេះសម្រាប់ពួកគេស្រាវជ្រាវនិងជាគំរូដល់សិស្សដទៃទៀតផងដែរព្រមទាំងសាលាឧបត្ថម្ភគ្រប់បែបយ៉ាងនៃការសិក្សាស្រាវជ្រាវរបស់ពួកគេហើយទទួលបានសម្រេចនៅលទ្ធផលល្អជាបន្តបន្ទាប់ព្រមទាំងអាចកែច្នៃឧបករណ៍ទាំងនោះទៅជាប្រភេទថ្មីបានទៀតផង លោកនាយកក៏បានបញ្ជាក់ថាក្រោយពីយកទៅតាំងពីពណ៌នៅសន្និបាតអប់រំសាលាគរុកោសលវិក្រិតកាខេត្តសៀមរាបរួចមកពួកគេមានកម្លាំងចិត្តក្នុងការខិតខំប្រឹងប្រែងកាន់តែខ្លាំងឡើងរហូតមកដល់ពេលនេះដោយសារតែមានការគ្រប់គ្រងយ៉ាងខ្លាំងរបស់គណៈកម្មការត្រួតពិនិត្យនាពេលនោះផងដែរចា៎នេះគឺជាទំពាំងស្នងស្រីណាចា៎ដែលថាដោយសារក្មេងគាត់មានវ័យចូលមហាវិទ្យាល័យហ្នឹងបាទគាត់មានមហាវិទ្យាល័យចា៎នៅវិទ្យាល័យចា៎ក្រុមគាត់ ចាំទៅគឺប្រហែលជា15ចុះ15ចុះ16ចុះណាយកជាប្រភេទនៅតឡោកដូរអារបៀបជាវត្ថុធាតុដើមរបស់ខ្មែរយើងមកច្នៃជាវិស្ុជាទូរស័ព្ទផ្សាយអញ្ចឹងខាងអេឡិចត្រូនិកចានេះគឺជាគេថាយើងមិនអាចបើមិនលងបានទេបាទអញ្ចឹងដូចខ្ញុំបានប្រកាសការសម្ដែងអញ្ចឹងសំណពរខាងពីខាង ពយើងផងក៏ដូចជាខាងជិបរងសំណពរធ្វើម៉េចទប់ស្កាត់ណាជួយតំរងអពុកគាត់បានចាប់ចង់ចាប់ដើមពីព្រោះនេះគឺជាតំពាំងស្នងរិទ្ធិពិតប្រកបដែលពួកគាត់មានបីក្មេងគាត់ហ៊ានលះបង់ភាពសមរិទ្ធរបស់គាត់ងាកមកចាប់នៅចំណេះចំណាញដើម្បីធ្វើឲ្យវិស័យបរិហារវិស័យវិជាសាស្ត្រក្នុងប្រទេសកម្ពុជាយើងហ្នឹងកំពុងតែត្រូវការនៅទុនធានរបៀបហ្នឹងបាទព្រោះពួកគាត់មានកម្រិតឆ្នៃប្រឌិតច្រើនណាស់ ហើយគ្នាក៏គឺដល់ពីរនាក់អញ្ចឹងក្នុងម្នាក់គាត់ជំនាញធ្វើអីម្នាក់នេះជំនាញធ្វើអីអញ្ចឹងផ្សំនេះទៅជាថ្លង់មួយគឺបង្កើតបានជាអ្វីមួយបាទដែលគេមិនស្មានដល់ណាឥឡូវសមិទ្ធផលដែលគាត់ទទួលបានគឺមានច្រើនមានតាំងពីទូរស័ព្ទមានតាំងពីរថយន្តមានតាំងពីហាយថាស្អីមិញដូចជាដាក់មានកំសៀវមានអីណាបាទត្រឡោកដូងឆ្នៃបាទប៉ុន្តែគេនេះទៅមិនអោវាដារិចក្តៅមកមកយើងមិនចាំបាច់ដោតភ្លើងណាបាទក្តៅឆ្នៃបាទបាទអញ្ច
អង្គការកថាបាមេតាជួយណាដើម្បីធ្វើម៉េចឲ្យកុមារទាំង12បាទក្រុមទាំង12គឺថាកុមារជាសះ3ក្មេង12របស់ប្រទេសកម្ពុជាហ្នឹងឲ្យគាត់រីកចម្រើនទៅមុខទៀតបើសិនជាអាចអីមានអាហារឧបករណ៍សម្រាប់គាត់ណាឲ្យគាត់ទៅរៀននៅប្រទេសផ្សេងៗដូចជាជាពិសេសគឺជប៉ុនបាទជប៉ុនគឺផ្នែកអេឡិចត្រូនិកហ្នឹងគឺខ្លាំងមែនទែនបាទអញ្ចឹងបើសិនជាអង្គការថាបានគាត់មានហ្វានក៏មានចិត្តចង់ជួយទៅលើក្រុមជាសះ3ក្មេងរបស់យើងគាត់អាចតតងទៅដើម្បីឲ្យពួកគាត់ហ្នឹងបានយកកាន់ច្បាស់នឹងក្រេបយកចំណេះជាកាន់តែច្រើនពីប្រទេសដែលជាមហាអំណាចហ្នឹងដើម្បីយកមកបង្កើតនិងអភិវឌ្ឍប្រទេសជាតិរបស់យើងបានអញ្ចឹងលោកអ្នកអាចតតងមកតាមរយៈ CTV8 HD តាមរយៈលេខទូរស័ព្ទ098
bàn chứng bệnh sân chi bọn đã ăn cá thập ba để quạt miệng nón trong chui nên đó cầm bệnh chia sẻ với mấy cái đặc biệt lúc nằm bởi ở bụng quạt miền là hai bụng quạt để riêng nơi bạn đạp thế hàm lại trong sáng đã bởi dục bị chia nóng một áp lực quạt nên không bật tay cầm chia dưới cứ lúc này ai tại tôn bán tạm lại yêu sắp trong sông bạc cam đoàn tiết cứ sôn cao sập rằm bấy mà phải bấy bài sập rằm học sập rằm môi bàn tạm dạ CTV rằm bấy HD cha được khởi tham mô địa giả lời nó cứ gọi bằng cạc phạc hà này ốc có rượp xem xem chẳng chẳng ca phạc hàn tới dân dựa sợ bàn thử ấy chẳng vẹo miệng đẹp đẹp bàn lươn của thỏm đá xong khăn cái thạc bị ca nó ngay thạc bị ca nó ngay tầm mình thạc bị ca dùng tinh xong bà đẹp màu đó bây giờ phía sau thử xem xem bà ở tế cứ kèng thầm đăng ngay chẳng cầm bất quát cứ bèn mình thầm đăng cái mình chở nè xong khăn màu đọc mình sponsor bàn khởi mảnh khởi rục hiệp đôi chìm phùng ở xây sẵn bọc mày dương ចាអរគុណទទួលសនិកជនជាទីគោរពជាទីមេត្រីចាយើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានអន្តរជាតិចាព័ត៌មានជាតិតែត្រឹមនេះយើងនឹងជួបគ្នានៅវគ្គបន្ទាប់ទៀត